បើភីកប្រែថាជ្រូកនេះគឺជារូបភាពតំណាងសត្វជ្រូកគឺជាជ្រូកមែនតើបាទភីមួយទៀតគឺផិនផិនសញ្ញាអន្តផិនប្រែថាបិចបាទនេះគឺជារូបបិចហើយបិចមានច្រើនប្រភេទណាស់តែខ្ញុំបង្ហាញតែ3ប្រភេទទេខ្យូខ្យូគឺខ្វែលខ្វែលអានប្រែថាសត្វក្រួចនេះគឺជារូបសត្វក្រួចយើងបន្តទៅមុខមួយទៀតគឺខ្វីលអានថាខ្វីលហើយប្រែថាស្លាប់បាក់សៃបាទសត្វស្លាប់បាក់សៃអញ្ចឹងស្លាប់គឺនៅពីលើខ្លួនវាហ្នឹងគឺមួងក្រហមគឺស្លាប់ហើយអសអអគឺ rabbit rabbit ប្រែថាសត្វទន្សាយនេះគឺជាសត្វទន្សាយបាទ rooster សញ្ញាអានថា rooster rooster មានន័យថាប្រែថាសត្វមាន់ឈ្មោលគឺយើងសំដៅលើមាន់កើកអសអសអសសានបាទសញ្ញាអានសាន SUN ហ្នឹងប្រែថាព្រះអាទិត្យបាទហើយខាងក្រោមនេះសានដែរ SON បាទសានសញ្ញាអានសានដូចគ្នាបាទប្រែថាកូនប្រុសអញ្ចឹងយើងចំណាំផងក៏លោកយើងមើលខុសគ្នាណា TT គឺ table អានថា table ប្រែខ្មែរថាតុយើងច្រើនហៅថាតុកតុកណាមួយទៀតគឺ television បាទអានថា television បកប្រែថាទូរទស្សន៍នេះគឺជារូបភាពទូរទស្សន៍យើងយករូបទូរទស្សន៍ពីបារាណមកសរខ្មៅយូអសយូគឺ uncle uncle ប្រែថាឪពុកមីអញ្ចឹងនេះគឺជារូបភាពឪពុកមីបាទរូបម្នាក់ចាស់គឺឪពុកមីហើយរូបក្មេងនេះគឺជាក្មួយយូមួយទៀតគឺ umbrella អានថា umbrella បកប្រែថាឆ័ត្រឆ័ត្រគឺយើងប្រើសម្រាប់ទទូទឹកភ្លៀងឬការពារពន្លឺថ្ងៃអីជាដើម V V គឺ vulture vultureប្រែថាសត្វថ្មតនេះគឺជារូបភាពសត្វថ្មត V មួយទៀតគឺ Valcium Valcium បកប្រែថាម៉ាស៊ីនបូមធូលីម៉ាស៊ីនបូមដីយើងហ្នឹងសម្រាប់សម្អាតផ្ទះសម្បែង W W គឺ Visual Visual ប្រែថាកញ្ចែបាទ W មួយទៀតគឺបាទមកដល់ហើយគឺ valves valve ប្រែថាត្រីបាឡែនបាទនេះគឺជារូបភាពត្រីបាឡែនត្រីនេះគឺអត់ស៊ីសាច់ទេបាទអត់ធ្មេញទេ x 0អានថា0 0ហ្នឹងបើប្រែថាម៉ាស៊ីនថតចម្លងបាទខ្មែរយើងហៅថាម៉ាស៊ីនកូពីទាំងកូពីណានេះគឺជារូបភាពម៉ាស៊ីនកូពីហើយម៉ាស៊ីនកូពីហ្នឹងមានច្រើនប្រភេទច្រើនទំហំណាមានតូចមានធំតែខ្ញុំបង្ហាញតែមួយទេមួយទៀតគឺស្រីបិចស្រីបិចប្រែថាទូកដោងទូកដោងក៏មានច្រើនប្រភេទដែរតែខ្ញុំបង្ហាញតែមួយប្រភេទទេដូចនៅក្នុងរូបនេះឯងយើងបន្តទៅទៀតគឺអសវាយវាយយ៉ានយ៉ានគឺខ្សែអំបោះអំបោះសម្រាប់ដេសម្រាប់អីហ្នឹងគឺខ្សែអំបោះហើយបាទហើយមួយទៀតគឺយ៉ាតយ៉ាតបកប្រែថាទីធ្លាក្បែរផ្ទះ
បាទទៅតាមស្ថានផ្ទះអញ្ចឹងទៅនៅណាមានទីធ្លាធំធំទៅនៅណាមានទីធ្លាតូចគឺទៅតាមទំហំដីរបស់គាត់ដែរមានអសរហ្សតអសរហ្សតគឺ Zeder អានថា Zeder ខ្មែរយើងបកប្រែថាខឹមហើយខឹមបរទេសគឺគេប្រើសន្តានបែបនេះហើយខឹមនៅស្រុកខ្មែរយើងគឺយើងមានសន្តានបែបនេះបាទតែយើងចែកតែប្រើបាទយើងតទៅទៀតអសរហ្សតនឹងគឺ Zoo អានថា Zoo បកប្រែថាសួនសត្វហើយសួនសត្វក៏មានឆាតន្តានណាតែនឹងបង្ហាញរូបនេះមួយទេបាទសួនសត្វបាទចឹងសូមអរគុណសម្រាប់ការសិក្សាមេរៀនទី1វគ្គទី5ដែលបានបញ្ចប់ហើយសូមអរគុណសម្រាប់សិក្សាមេរៀនទី1ដែលបានបញ្ចប់ទៅទាំងស្រុងហើយយើងនឹងរួមចាំសិក្សាទាំងអស់គ្នានៅវគ្គរៀនទី2នៅខាងមុខបន្តទៀតបាទសូមអរគុណ